OK អូនថ្ងៃនេះអូនមានអីចង់ពិភាក្សាvớiបងហើយអូនមានសំណួរអីចង់សួរបងអត់ មាន អឺសំណួរអ្វីទៅអូន តាមយើងធ្លាប់អានសៀវភៅតើបងអានដល់ទំព័រទីម៉ាន បងភ្លេចបាត់ហើយអូនហើយចុះអូនវិញ បងអានដល់ទំព័រទី27ដល់ទំព័រទី30 តើអូនមានសំណួរអ្វីចង់សួរបងដែរឬទេ អឺមាន អូនសួរមកបងអាចឆ្លើយបានទាំងអស់ អញ្ចឹងអូនចាប់ផ្ដើមសួរសំណួរណា បាទ គេថាឪពុកម្ដាយមានសិទ្ធិគូសក្តីស្រមៃឲ្យកូនពីតូចពេលធំទុកចិត្តឲ្យកូនសម្រេចចិត្តដោយខ្លួនឯងតើបងអាចបញ្ចូលបានដែរឬទេ បានតាអូនចឹងបងសូមបញ្ញើដូចទៅទៅឪពុកម្ដាយអាចគូសក្តីស្រមៃឲ្យកូនពីតូចពីព្រោះកូនមិនចេះគិតវែងឆ្ងាយហើយមិនចេះត្រាស់អឺមិនសូវចេះត្រាស់រិះពិចារណាដោយខ្លួនឯងប៉ុន្តែពេលកូនធំឡើងទៅកូនចេះគិតវែងឆ្ងាយដោយខ្លួនឯងនិងចេះត្រាស់រិះពិចារណាដោយខ្លួនឯង ភាពជាគំរូឪពុកម្ដាយមានឥទ្ធិពលចិញ្ចឹមខួរក្បាលកូនទៅអនាគតតើបងអាចបងអាចបញ្យល់បានដែរឬទេ បានតើអូនអញ្ចឹងមកសូមបញ្យល់ដូចតទៅអញ្ចឹងគំរូរបស់ឪពុកម្ដាយធ្វើជះឥទ្ធិពលទៅលើខួរក្បាលរបស់កូន គឺដោយសារពីតូចបើសិនជាឪពុកម្ដាយធ្វើអ្វីដែលល្អឬក៏មិនល្អចំពោះកូនគំរូនោះនឹងជាប់នឹងខួរក្បាលរបស់កូនហើយពេលកូនធំឡើងបើសិនជាឪពុកម្ដាយធ្វើល្អកូនពេលធំឡើងនឹងធ្វើល្អតាមឪពុកម្ដាយដែរប៉ុន្តែបើសិនជាឪពុកម្ដាយធ្វើមិនល្អចំពោះកូនកូនធំឡើងគំរូនោះនឹងដក់ជាប់ជាមួយខួរក្បាលកូនអញ្ចឹងកូននឹងធ្វើគំរូឬក៏អំពើមិនល្អតាមឪពុកម្ដាយដែរសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានស្ដាប់ការអឺសន្ទនារបស់ខ្ញុំនិងប្អូនរបស់ខ្ញុំ។